Good afternoon, everybody. Welcome back to the English class. Today we are learning English about how to use capital letter in English in Part 1. បាទសាយ័ន្តសួស្តីកូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសដំបូងថ្ងៃនេះយើងរៀនជាមួយគ្នាអំពីរបៀបប្រើប្រាស់អក្សរធំនៅក្នុងភាសាអង់គ្លេសនៅក្នុងភាគទី1មុនជដល់នៃការសិក្សានៅមេរៀននេះសូមកូនទាំងអស់គ្នាជួយចុចពាក្យជាវឬពាក្យ Subscribe ដល់ Channel YouTube របស់លោកគ្រូម្នាក់មួយផងអូខេ everybody ចឹងយើងរៀនអំពីរបៀបនៃការប្រើប្រាស់អក្សរធំនៅក្នុងភាសាអង់គ្លេសណាហៅថា capital letter ទីមួយយើងប្រើទៅលើ names of people ឈ្មោះនៃមនុស្សណាដូចជា Mr. លុយហេនលោកលុយហេនឈ្មោះរបស់លោកគ្រូផ្ទាល់ Mr. បូរ៉ាឈ្មោះលោកបូរ៉ាសុភ័ត្រាឈ្មោះសុភ័ត្រា Miss ណារីឈ្មោះកញ្ញាណារី Missy សុជាតាអ្នកស្រីសុជាតាជាដើមឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នាមីនី and ចិន្តា are best friend មីនីនិងចិន្តាគឺជាមិត្តល្អរបស់ខ្ញុំទី2យើងប្រើអក្សរធំជាមួយនឹង name of pets ឈ្មោះនៃសត្វចិញ្ចឹមណាយើងប្រើអក្សរធំជាមួយនឹងឈ្មោះនៃសត្វចិញ្ចឹមរបស់យើងដូចជា Rosie អាគី Tata Mama សាជាដើមចឹងសត្វចិញ្ចឹមមានដូចជាឆ្កែឆ្មាជាដើមណាហ្នឹងហៅថាសត្វចិញ្ចឹមឬក៏សត្វទន្សាជាដើមឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នា This is my pet dog Aki ចឹងប្រែថានេះគឺជាសត្វឆ្កែចិញ្ចឹមរបស់ខ្ញុំណាគេឈ្មោះអាគីនេះឆ្កែចិញ្ចឹមរបស់ខ្ញុំគឺឈ្មោះអាគីទី3យើងប្រើអក្សរធំជាមួយអក្សរ I ណា I ដើរតួជាសព្វនាមប្រធានណាសព្វនាមប្រធាន I example ឧទាហរណ៍ I love teaching English I love teaching English ប្រែថាខ្ញុំស្រឡាញ់ការបង្រៀនភាសាអង់គ្លេសចឹងទី3នេះយើងប្រើអក្សរ I ជាសព្វនាមប្រធានណានៅក្នុងភាសាអង់គ្លេសទី4យើងប្រើអក្សរធំជាមួយនឹង days of week ថ្ងៃក្នុងសប្តាហ៍ណាថ្ងៃក្នុងសប្តាហ៍គេថ្ងៃក្នុងសប្តាហ៍ក្នុងសប្តាហ៍មួយសប្តាហ៍គឺមាន7ថ្ងៃណាមានដូចជា Monday ថ្ងៃច័ន្ទ Tuesday ថ្ងៃអង្គារ Wednesday ថ្ងៃពុធ Thursday ថ្ងៃព្រហស្បតិ៍ Friday ថ្ងៃศุក្រ Saturday ថ្ងៃសៅរ៍ Sunday ថ្ងៃអាទិត្យអញ្ចឹងយើងប្រើអក្សរធំជាមួយនឹងថ្ងៃទាំង7ណាថ្ងៃទាំង7នៅក្នុងមួយសប្តាហ៍អញ្ចឹងមួយសប្តាហ៍គឺមានចំនួន7ថ្ងៃណាដូចជារៀបរាប់ខាងលើនេះអញ្ចឹងអូខេឥឡូវយើងទៅមើលមួយករណីទៀតដែលយើងប្រើអក្សរធំដែរគឺតាក់ទងជាមួយទៅនឹង months of a year ខែក្នុងមួយឆ្នាំតាក់ទងមួយខែក៏យើងប្រើអក្សរធំដែរណាដូចជា January ខែមករា February ខែកុម្ភៈ March ខែមិនិនាឬក៏ខែមិនិនាណាគេមិនិនាឬក៏ខែមិនិនាខែទី4គឺខែ April គេ April ខែមេសាខែទី5គឺខែមេគេមេខែឧសភាខែទី6គឺជូនគឺខែមិថុនាណាគេមិថុនាឬក៏
មិថុនាណាគេមិថុនាឬក៏មិថុនាខែទី7គឺខែ July គេ July ខែកក្កដាទី8ខែទី8គឺខែ August ខែសីហាខែទី9គឺ September ខែកញ្ញាខែទី10គឺខែ October ខែតុលាខែ11គឺខែ November ខែវិច្ឆិកាខែ12ណាខែទី12គឺខែ December គឺខែធ្នូអូខេឥឡូវយើងមើលឧទាហរណ៍ទាក់ទងជាមួយនឹងថ្ងៃនិងខែទី1 We work on Monday to Friday ពួកយើងធ្វើការបានន័យថាពួកយើងធ្វើការងារពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រទី2 I was born in June ខ្ញុំកើតក្នុងខែអូខេ everybody វីដេអូរបស់លោកគ្រូអំពីការប្រើប្រាស់អក្សរធំនៅក្នុងភាគទី1នេះលោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមរងចាំតាមដានទស្សនានៅភាគទី2បន្តទៀត